ទម្រង់ថ្មីផ្លូវរថភ្លើងល្បឿនលឿននិងមិនធ្វើផ្ទាល់ដីដោយផ្លូវចាស់ទេគម្រោងសាងសង់និងកែលម្អផ្លូវរថភ្លើងនៅកម្ពុជាឲ្យคล้ายទៅជាផ្លូវរថភ្លើងល្បឿនលឿនដែលមានល្បឿនយ៉ាងតិច160គីឡូម៉ែត្រក្នុង1ម៉ោងគិតមកដល់ពេលនេះត្រូវបានសិក្សារួចរាល់មួយចំនួនធំហើយតាមការសិក្សាបានឲ្យដឹងថាគម្រោងនេះនឹងសាងសង់ខុសពីទម្រង់ដើមនឹងត្រូវប្រើដើមទុនខ្ទង់4000លានដុល្លារអាមេរិកឯណោះនេះបើតាមការបង្ហាប់ឲ្យដឹងពីឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីពេលថ្មីៗកន្លងទៅនេះថ្លែងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកប្រចាំឆ្នាំ2022និងលើកទិសដៅការងារឆ្នាំ2023កាលពីថ្ងៃទី30ខែមករាឆ្នាំ2023អាយ៉ាដាំទេសរដ្ឋមន្ត្រីបានមានប្រសាសន៍លើកឡើងថាគម្រោងផ្លូវរថភ្លើងល្បឿនលឿននេះបានសិក្សាជាប់មួយជំហានធំហើយហើយក៏ដឹងថាត្រូវធ្វើដូចម្តេចដើម្បីធ្វើឲ្យផ្លូវរទេះភ្លើងនេះបើកបរបានក្នុងល្បឿនពី160ទៅ200គីឡូម៉ែត្រក្នុង1ម៉ោងផ្លូវរថភ្លើងនេះគឺប្រហាក់ប្រហែលផ្លូវរថភ្លើងល្បឿនលឿនពីវៀងចន្ទទៅប្រទេសចិនផងដែរដោយសារយើងបដូរទំហំផ្លូវពី1ម៉ែត្រទៅ1ម៉ែត្រចុច435ម៉ែត្រដែលជាស្តង់ដារផ្លូវរថភ្លើងល្បឿនលឿនទាក់ទងនឹងការសាងសង់ផ្លូវនេះអាយ៉ាដាំទេសរដ្ឋមន្ត្រីក៏បានបញ្ជាក់ផងដែរថាយើងមិនអាចឲ្យរថយន្តបើកកាត់មានរបាំងឈប់ឡានដើម្បីឲ្យរថយន្តភ្លើងឆ្លងកាត់បានទេត្រូវតែធ្វើនៅលើទាំងអស់អត់មានធ្វើក្រោមទេផ្លូវរថភ្លើងនៅលើទាំងអស់បើកឡាននៅក្រោមចុះអាយ៉ាដាំបន្តថាតាមការសិក្សាផ្លូវរថភ្លើងល្បឿនលឿននេះនឹងត្រូវចំណាយថវិកាប្រមាណ4000លានដុល្លារអាមេរិកសម្រាប់ការសាងសង់ដោយក្នុងនោះត្រូវចំណាយជិត11លានដុល្លារនៅក្នុងការសាងសង់1គីឡូម៉ែត្រអាយ៉ាដាំបន្ថែមទៀតថាសម្រាប់ការដឹកជញ្ជូនទំនិញនិងអ្នកដំណើរតាមផ្លូវរថភ្លើងល្បឿនលឿននេះយើងនឹងកាត់បន្ថយពេលវេលាកាត់បន្ថយការគ្រោះថ្នាក់ចរាចរណ៍កាត់បន្ថយការខូចខាតផ្លូវថ្នល់ផងដែរតាមការវិតម្លៃរបស់ក្រុមហ៊ុនដែលបានសិក្សាថានៅឆ្នាំ2035ការដឹកជញ្ជូនតាមផ្លូវរថភ្លើងបើប្រៀបធៀបតម្លៃដឹកជញ្ជូនតាមរថយន្តគឺចំណេញ530លានដុល្លារនៅក្នុងមួយឆ្នាំនិង800លានដុល្លារក្នុងមួយឆ្នាំនៅឆ្នាំ2045សូមជម្រាបផងដែរថាគម្រោងសាងសង់និងកែលម្អផ្លូវរថភ្លើងល្បឿនលឿននៅកម្ពុជានេះគឺមានពីរដំណាក់កាលដែលដំណាក់កាលទី1គឺចាប់ពីប៉ោយប៉ែតមករាជធានីភ្នំពេញនិងដំណាក់កាលទី2តភ្ជាប់ពីភ្នំពេញទៅកាន់ខេត្តព្រះសីហនុ